សងសាបងអើយមាននឹកបងទេក្បែរគេគេល្អឬអូនតែបើតាមបងសន់មុតអូនច្បាំងជីសុកហើយពេលនេះបាត់ដំនឹងអូនឈឹងគ្មានឮសំលេងឆ្លងឆ្លើយយ៉ាងម៉េចហើយពើត្រានត្រើយបងបារម្ភវេលាកន្លងបងនៅម្នាក់ឯងម្នាក់ឯងតែងចាំមើលអូនចង់ដឹងពីដំណឹងស្ងួនតើអូនសុខយ៉ាងណាចង់ដឹងពីសងសាថ្មីស្រីចង់ឃើញទាំងជីវ៉ាពេលនេះអូននៅទីណាមានដឹងទេថាបងនឹងមាននឹកបងទេអូនមាននឹកបងខ្លះទេស្ងួនឯបងវិញនឹកអូននឹកឡើងហូរទឹងភ្នែកហើយចង់ឲ្យវេលាត្រឡប់ណាស់ចង់សុំអបអូនជាលើកចុងក្រោយតែគ្មានអកកាំងឡើយសុំបីគិនថាត្រឹមតែជួបអូនមាននឹកបងទេអូនមាននឹកបងខ្លះទេស្ងួនឯបងវិញនឹកអូននឹកឡើងហូរទឹងភ្នែកហើយចង់ឲ្យវេលាត្រឡប់ណាស់ចង់សុំអបអូនជាលើកចុងក្រោយតែគ្មានអកាសឡើយសុំបីត្រឹមតែគិតថាជួបអូនបងនឹកអូន